សួស្តីបងប្អូននៅក្នុងបណ្ដាញសង្គមយូធូបនៅថ្ងៃនេះខ្ញុំមកចែកចំណែកដឹងតិចតួចតាក់ទងអំពីកង់ 3D នៅមុនចូលដល់វីដេអូនេះដែរអ្នកដែលមកថ្មីកុំភ្លេចជួយចុច គឺវាភ្លឺខ្លាំងជាងអំពូលរបស់យើងធម្មតាគឺនៅពេលដែលយើងបើកពេលយប់អីគឺមានសភាពភ្លឺខ្លាំងចែងចាំងដូចនៅក្នុងរូបភាពដែលអ្នកនរគ្នាបានឃើញហ្នឹងគឺជាអំពូល LED សូន្យ21គឺមានស្រាប់ហើយគឺអំពូលហ្នឹងតែនេះគឺជាប្រភេទសូន្យ21ដែលយើងធ្វើការផ្លាស់ប្ដូរវាទៅគឺយើងអាចដាក់ត្រូវគ្នាផ្លាស់ប្ដូរពីសូន្យ18ទៅសូន្យ21គឺវាងាយស្រួលនៅពេលដែលយើងរត់ពេលយប់ឬមួយអ្នកនរគ្នាដែលភិកច្រើនទៅតាមខេត្តទៅអីគឺអាចដាក់អំពូលហ្នឹងបានគឺអំពូល LED មានតម្លៃលក់ខុសៗគ្នាតាមហាងឆេងគឺកន្លែងខ្លះអាចលក់ថ្លៃកន្លែងខ្លះអាចលក់ថោកគឺខុសគ្នាតាមហាងឆេងអញ្ចឹងដោយសារនេះគឺពេលដែលខ្ញុំដាក់នេះគឺគេប្រម៉ូសិនអញ្ចឹងគេប្រម៉ូសិនគឺយើងធូរថ្លៃដែរតែបើសិនតែយើងដាក់អត់ចំពេលគេប្រម៉ូសិនទេគឺយើងថ្លៃដែរអំពូលហ្នឹងដោយសារវាជាប្រភេទអំពូល LED សូន្យ21អញ្ចឹងវាមានតម្លៃយ៉ាងថ្លៃដែរហើយអំពូលនេះដែរគឺខ្ញុំរីកមិនអ្នកនរគ្នាដែរអាសាឡើងខេត្រអ្នកនរគ្នាដែរអាសាឡើងខេត្រយប់អីគឺអាចដាក់អំពូលនឹងបានឬមួយក៏អ្នកនរគ្នាដែររត់នៅពេលយប់អីគឺអាចប្រើប្រាស់អំពូលនឹងបានគឺងាយស្រួលវាភ្លឺច្បាស់ក្នុងការមើលផ្លូវនៅវីដេអូហ្នឹងមានតែមិត្តនឹងទេអ្នកដែលមកថ្មីក៏ផ្លេចជួយចុច Subscribe Like អ្នកមួយផងដើម្បីបានវីដេអូថ្មីៗបន្តទៀត